កម្មវិធីនេះឧបត្ថម្ភធំដោយគ្រូសារីរីសុខភាពល្អញ៉ាំប្រាស៊ីបាកាភេសជ្ជៈបើកម្លាំងលេខ1មកពីប្រទេសកូរ៉េបាកាលើពីភេសជ្ជៈបើកម្លាំងអាសេម៉ុចជម្រើសបំបត្តិក្អកស្លេស្លោបំផុតសម្រាប់គ្រូសាអាសេម៉ុចសម្បកកញ្ចប់ថ្មីរសជាតិក្រូច AIA សម្រាប់ជីវិតដំណោះស្រាយធានារ៉ាប់រងជីវិតសម្រាប់ការព្យាបាលជំងឺធ្ងន់ធ្ងរដោយគ្រូតើឲ្យកូនអ្នកកាន់តែច្រើនបាទដូច្នេះអបាញ់មិញមិនដឹងថាបងប្អូនជឿរើសយកតាមបាទនៅមេក្រុមរបស់យើងទាំងអស់ឬក៏យ៉ាងណាទេសូមបញ្ជាក់ម្ដងទៀតថាលោកពូកុយគឺយកប្អូនទី3ចំណែកឯអ្នកមីក្រូគឺយកប្អូនទី1បាទចាចំណែកឯខាងក្រុមរបស់ចុងក្រោយគេបងចេតឡាគឺយកប្អូនទី2បាទចម្លើយប៉ិតប្រកាសគឺយើងមិនដឹងទាំងអស់គ្នាថាតើក្នុងចំណោមបងប្អូនទាំង4ប្អូនមួយរូបណាទេអញ្ចឹងដល់ពេលនេះក៏សូមអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីរបស់យើងទាំងអស់ដែលមានដូចជាកម្មវិធីនេះឧបត្ថម្ភធំដោយតើអ្នកចង់បានសុខភាពល្អមែនទេ Freshy ក្រូចច្របាច់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាត Freshy ទឹកប៉ោមមានវីតាមីនច្រើនសម្រាប់បំប៉នសរីរាង្គកាយលូតលាស់ Freshy ទំពាំងបាយជូរកាត់បន្ថយជាតិខ្លាញ់ជំនួយបេះដូង Freshy មីកផ្លែប៉េះផ្ដល់នូវវីតាមីនចម្រុះដែលរាង្គកាយត្រូវការចាំបាច់ញ៉ាំ Freshy ទឹកសណ្ដែករាល់ថ្ងៃផ្ដល់ឲ្យអ្នកនូវប្រូតេអ៊ីនច្រើនជាងគេទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកបាកាភេសជ្ជៈបើកម្លាំងលេខ1នៅប្រទេសកូរ៉េបាកាជំនួយស្មារតីក្នុងការបើកបរបាកាបន្សាមជាតិស្រវឹងបាកាលើពីភេសជ្ជៈបើកម្លាំងអាសេម៉ុចជំរឿបំបត្តិក្អកស្លេស្លោបំផុតសម្រាប់គ្រួសារអាសេម៉ុចអស់ស្លេស្គឺបាត់ក្អក AIA សម្រាប់ជីវិតគឺជាដំណោះស្រាយធានារ៉ាប់រងជីវិតដំបូងគេបង្អស់នៅកម្ពុជាដែលផ្ដល់ការការពារលើជំងឺធ្ងន់ធ្ងរមហារីដាច់សរសៃឈាមខួរក្បាលថ្លើមសួតនិងបេះដូងចាប់ពីដំណាក់កាលដំបូងរហូតដល់ដំណាក់កាលចុងក្រោយទាំងក្នុងនិងក្រៅប្រទេសទទួលបាន DHA កាន់តែច្រើនសម្រាប់ការអភិវឌ្ឍខួរក្បាលនិងភ្នែកទទួលបាន IC4 កាន់តែច្រើនដើម្បីជួយឲ្យប្រព័ន្ធរំលាយអាហារមានដំណើរការល្អព្រមទាំងទទួលបានវីតាមីននិងសារធាតុរ៉ែជាច្រើនប្រភេទនៅគ្រប់កាយទាំងអស់ដូចគ្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនឥឡូវនេះយើងចង់ដឹងថាតើកុមារារូបណាដែលគាត់មានចំណេះចំណាញខាងវៃស្គរគ្រឿងកែច្នៃដោយខ្លួនឯងណាចាយើងដឹងទេប្រភេទប្រកាសទៅលេខមែនអញ្ចឹងខ្ញុំក៏អត់ដឹងច្បាស់ដែរបាទសំខាន់គឺក្នុងចំណោម4គឺដែលមាន1តែប៉ុណ្ណឹងបាទអញ្ចឹងដល់ពេលនេះកុមារខាពេយូគឺសូមអបអសាទរដល់ចម្លើយបែបប្រកាសរបស់យើងតើបងអូនទីប៉ុន្មានបាទចាសុខចិត្តឃើញពូកុយមើលតាត្រង់ចំណុចស្បែកជើងគឺត្រូវមែនស៊ីភុយចាអញ្ចឹងមិនចេះប្រកបគេប្រកបឯងគ្រប់គ្នាហងគុយមកប៉ះគុយមកអូគុយសិនមែនឪវៃហ៎អត់ទេឪទៅវៃនៅផ្ទះឥឡូវតើបងអូនចាប់ដើមកុំឲ្យខាពេលយូ1 2 3វៃនឹងវៃបត់អីគេវៃបត់អីបត់អីតាមមកស្ដាប់ទៅតាមអីតាមហ្នឹងតាមអីតាម2 3 3តែរ៉ែតែតែតែរ៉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 ែតែរ៉ែតែរ៉ែរ៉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 ែរ៉ែតែពីតែតែតែរ៉ែរ៉ែរ៉ែតែពីតែតែតែពីតែតែតែរ៉ែរ៉ែពីតាមអើយអើយតាមបងអើយតាមអើយអើយតាមតាមអើយអើយតាមបងអើយតាមអើយអើយតាមចាំងពីខែកំពង់ចាមបងអើយតាមដងកំពង់ធំចាំងពីខែកំពង់ចាមបងអើយតាមដងកំពង់ធំតាមម្លឹងហើយស្រីឲ្យមិនអាអាណិតខ្ញុំបងតាមម្លឹងហើយស្រីឲ្យមិនអាអាណិតខ្ញុំបងតាមក្រមុំស្រីឲ្យតាមសុំអស្រាហាបងតាមក្រមុំស្រីឲ្យតាមសុំស្រាហាបងអាយ
គាត់ចេះយកឧបករណ៍យកអីហ្នឹងមកឆ្នៃលេងអញ្ចឹងពេលណាបងកាលពេលវានឹកទូចវាដូចទៅចង់តែអញ្ចឹងពីទៅអញ្ចឹងបាទស្គោដៃស្គោអីលេចទៅចាំតែលេងចាំបែកមិនក៏ប៉ិតអស់ហ្នឹងបងអូទៅស៊ីដបងគឺតែអញ្ចឹងទៅយូរទៅបានវាឃើញអូកេះតាមខុនសឺតអីអញ្ចឹងមកបានរៀបចំអញ្ចឹងឲ្យមានអ្នកប្រាប់ថានេះចេះចេះចេះធ្វើចេះទៅបានអញ្ចឹងបែបចេះចេះខ្ញុំទៅសើដល់ឪពុកអូកូនវាយខ្ទេចខ្ទីឆ្នាំងបាយឆ្នាំងសឡោបាយចានបាយឆ្នាំងអស់ហើយណែឪពុកនៅតែលើកស្ទួយកូនទៀតដោយសារអីនៅឃើញតែដងរបស់កូនឪពុកខ្លះហ្នឹងហ៊ានតែកូនចឹងហៅកូនសើកូនចង្រៃឥឡូវហ្នឹងបាទខ្ញុំឃើញប្អូនមាននិស័យខាងសិល្បៈចឹងចង់ថាគាត់ចង់ដឹងតាមបទូចចឹងណាគាត់ជាស្រាវជ្រាវវាយចឹងខ្ញុំទៅសើគាត់ឥឡូវចាសុំសួរតិចក្មួយកូនឯងចេះវាយប្រមាណបាត់ដែរកូន2បាត់ពីបាត់បាត់អីមួយទៀតបាត់រាស់ទឹកខ្មៅសម្រាប់ទឹកខ្មៅចាមើលសំសាកតិចមើលឲ្យឲ្យលោកកូនឡាជៀងតិចមើលសម្រាប់ទឹកខ្មៅលើដំបៅចាស់ហ្នឹងមកឃ្លៀមណាតាតិចទេតាអើសូឡូអើអើសូឡូឲ្យអើតិចទៀតហ្នឹងសឹកកឡោតអស់ហើយសូឡូពេក1 2 3តេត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 ដំបៅចាំងអញឲ្យឈឺគាត់ជាលូនគាត់ហ្មងនឹងឡើងសាច់ខ្មាំងពីណោទឹកទីកាលបងនឹងអូនសាច់បូនជីវីកាលបងនឹងអូនសាច់បូនជីវីក្រុមណាមក៏គីនឹងតោមទូរគុណចាអរគុណអរគុណអរគុណប៉ុន្តែបើសិនជាបងអត់ធ្វើអាត្រឡាក់ទុតតាក់ទីត្រឡាក់ទុតតាក់ហ្នឹងអាហ្នឹងបងអូនវាយចេញហ៎អូតើគាត់លឺភ្លេងសិនគាត់វាយចេញបាទអរគុណចាស់តាចង់ក្រោយពូតំណាងឲ្យប្អូនហើយរួមទៅប្អូនមកមានពាក្យពេចអីចង់និយាយទៅកាន់អ៊ំពូមីងរបស់យើងទាំងអស់មកឈរមកអ៊ំប៉ិនបាទតោះបាទខ្ញុំបានសូមថ្លែងអរគុណដល់My TV My TV ដែលបានអញ្ជើញពួកខ្ញុំបាទនិងកូនរបស់ខ្ញុំហើយនិងពិធីករទាំងអស់ឲ្យតារាកំ pl ែងដូចលោកពូកុយអរគុណអរគុណចាអរគុណនេះពាក់មីតោជីជីចាជីជីណាជីជីយកមួយទៀតជីជីនេះគីគីទាំងអស់គ្នាបាទចាចាអរគុណបាទអរគុណច្រើនអូបាយបាយជូនបងរៀនសុបកែបាទសម្ដីណាបាទអរគុណច្រើនបាទអរគុណច្រើនអញ្ចឹងនៅពេលនេះគឺអ្នកចាញ់របស់យើងគឺមានចំនួន2ក្រុមបាទគឺខាងបងចេនឡាជាមួយនឹងបាទបងចេនឡាជាមួយនឹងអ្នកមីក្រូបាទអង្គុយខុសកន្លែងចាំវិញបាទចាអញ្ចឹងលក្ខខណ្ឌរបស់យើងបាទគឺអ្នកដែលឈ្នះគឺយើងមានសិទ្ធិពីណៃអ្នកដែលចាញ់បាទបាទអញ្ចឹងតោះសូមឲ្យអ្នកដែលចាញ់ឡើងមកលើវេទិការបស់យើងបាទបាទអញ្ចឹងពីណៃរបស់យើងគឺតម្រូវឲ្យអ្នកចាញ់ច្រៀងទៅតាមការវាយរបស់អ្នកដែលកាន់ក្រុមហ្នឹងហើយអូអ្នកគ្រូតែដៃជូនតោះមីក្រូមួយសិនមកបាទសំទេហើយមកអមណាំណាប់ហើយព្រៀបដៃទុនដូចកណោទុនល្អរមសារវ័នបងសូមកាន់អងអើហេលបាទពីអូខុនបាទដូចព្រោះដាព្រោះដាព្រោះដាអមកគូទៀតមកគូទៀតបាទមកគូទៀតខ្ញុំហៅខ្ញុំចុះសមុទ្រណាបាទចុះទៅចុះពងវែកពងវែកមានពីងបងមិនសូវមិនសូវហ៊ានលិតពងវែកពងវែកមានពីងបងមិនសូវមិនសូវហ៊ានលិតបាទសិនជាពូមឬពិតយាបងលិតលិតឲ្យស្រីមើលបាទសិនជាពូមឬពិតយាបងលិតលិតឲ្យស្រីមើលនេះលោកមេក្រូបាទរសារតាការវាយភ្លេងរួមជាមួយនឹងការច្រៀងមិនស៊ីចង្វាក់សូមអវងម្នាក់5ចុះទៅខាងក្រោមវិញចុះបាទអរគុណច្រើនអឺនិយាយតែច្បាប់នឹងអ្នកណាអ្នកបកកើតច្បាប់ច្បាប់លើតាមាត់ពិធីករអូបាទអរគុណបាទសូមជើញបាទអញ្ចឹងមកលេងថាយើងមិនបាច់ធ្វើតាមពិធីករទេតបពិធីការនេះបរួមគ្នាបាទយើងអាចធ្វើបានតើលើអវងទៅបងអញចុះស្មាតតែមកជួយអរអវងនេះបាទអវង5មកអវង5អញចុះអវងស្រួលទេបងដាក់ឈើទល់ចេះអវងលើទៅប៉ុណ្ណឹងតោះអវងទៅបងហារៀងសង្ហា1 2 3
4 4 4ដល់ចឹងអាបងអីនឹងដល់ចឹងអាបងគ្រប់5អស់ហើយគ្រប់5ឯងដល់5ដល់4 4ខ្ញុំអត់ទាន់រត់ដឹកលេខ5ឃើញឈប់4 4សិន4 4 4ហើយលេខអីទៀតបងលេខ5 6 6បែបមុខនេះអើអញទេបាទសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ